សម្ដែងខ្ញុំបានណែនាំទៅឲ្យក្រសួងអប់រំអេដាមហងជួនរុនហើយក៏ឃើញក្រសួងអប់រំចេញគោលការណ៍ណែនាំជាពិសេសនៅតាមសាលាបាទសាលាក្មេងៗតូចៗបើថ្ងៃណាពាក់ព័ន្ធទៅនឹងសីតុណ្ហភាពឡើងលើស40ដឺក្រេសូមឲ្យប៉តិទ្ធពើទី1ម៉ោងពេលវេលារៀនព្រោះក្តៅខ្លាំងជាពិសេសម៉ោង10ម៉ោង2ហ្នឹងកែម៉ោងទៅកុំឲ្យចូលចំកន្លែងទៅគិតគូររឿងទឹកការប្រើប្រាស់ហូបហើយបើចាំបាច់គឺប្រកុលសិទ្ធឲ្យគណៈគ្រប់គ្រងបាទសិនជាក្តៅខ្លាំងលើ40ដឺក្រេហើយសាលាមិនអំណោយផលអាចមានសិទ្ធិផ្អាកការសិក្សាថ្ងៃនេះកុំអោយនៅអង្គុយពួកខ្ញុំឃើញម្សិលមិញតាមសាលាកន្លែងខ្លះគឺតាម Facebook កន្លែងខ្លះសិស្សត្រូវដាក់យកកន្លែងត្រជាក់ជ្រលក់ទឹកយកមកដាក់លើក្បាលនៅអង្គុយរាប់ម៉ោងមិនល្អទេថ្ងៃណាក្តៅខ្លាំងគឺអាចអោយគណៈគ្រប់គ្រងគឺផ្អាកអោយសិស្សសម្រាកចុះបាទពូវាអត់ចំណេញទេក្នុងមួយថ្ងៃនេះហើយឲ្យកូនក្មេងជាពិសេសក្មេងតូចៗទៅគុយនៅក្នុងកន្លែងដែលមិនដំណើរផលហើយបាទក្តៅខ្លាំងពេកអញ្ចឹងកម្ពស់ជាពិសេសតែថ្ងៃដែលក្តៅខ្លាំងបាទជាង40ដឺក្រេថ្ងៃមុនដូចតាមព័ត៌មាននៅពូវាដូចឡើងចុះ48ហើយបាទ 48.5 ដឺក្រេបាទពាក់កណ្តាលពុះទៅហើយបាទអញ្ចឹងសូមឲ្យបើយើងនៅតាមប្រូតាមអីអត់អីទេមានម៉ាស៊ីនត្រជាក់វាទៅខាងនៅសាលាខ្លះនៅតាមជនបទយើងពិបាកបាទអញ្ចឹងសូមឲ្យយកចិត្តទុកដាក់ទៅលើកិច្ចការគេនេះ